សៀវភៅភាសាខ្មែរថ្នាក់ទី6មេរៀនទី8ទំព័រទី104ចំណងជើងព្រះពុទ្ធសាសនាបទពាក្យ7នៅក្នុងលោកមានច្រើនសាសនាដែលមានសង្កដាពុនប្រមាណល្បីល្បាញរន្ទឺគ្រប់ទីឋានកម្ពុជាយើងបានប្រកាន់យកព្រះពុទ្ធសាសនាធ្វើជាយានទុកធ្វើជាស្ពានជាជំរសេរីសួស្តីនឹងតាមមកព្រួងយើងបានច្រងគ្រប់គ្រប់ប្រានព្រះអង្គទូមានព្រានប្រដៅដល់អង្គកូនចៅសំទីឋានជាងវៀងសំឡាំសត្វឲ្យបាននោះយើងសុខសានមិនមានកម្មប្រព្រឹត្តអំពើសុចរិតល្អតាំងចិត្តស្មោះសរជាប្រចាំគង់ហងបោកប្រាំងកើនក្តីក្តាំកុំមើលបំណាំចាំជួយគ្នាកុំសេពគ្រឿងញៀនឬសូរាកុំជួងកញ្ឆានំវេទនាកុំកំសំឡាំប្រមាថគ្នាកុំលេងប៉ោបៀខាតធនធានសាសនាដតីគេគោរពយើងក៏មិនស្អប់មិនបៀតបៀនបន្តងបងអំឬបំពេញជីវិតរស់រានមានក្តីសុខចាសូមអរគុណ។